ម៉ែកាត់អី យប់មិញប៉ែងស្វឹងប៉ែងហោះហឺម៉ាក់ម៉ាក់មានបានដេកណែ ហេឯងកុំនិយាយតែផ្ដា ផ្ដាយគេ ហេបើមិនដឹងខ្យល់អីកុំនិយាយយប់មិញម៉ែអ៊ូតប្រាប់អញថាដេកឡើងស្រួលដេកឡើងបាន8ម៉ោងពេញ ដេក8ម៉ោងក្នុង1ម៉ោងហ្នឹងឯងប៉ែប៉ែមិនជឿទៅសួរម៉ែទៅ អូនអើយអូនអូនអើយអូនអូនអេអូនអើយមានអីញ៉ាំអត់បងបងហែវហ្នឹង មានអីឈាទេ ម៉ាក់ម៉ាក់ម៉ាក់យប់មិញម៉ែអត់បានគេអញ្ចឹងញ៉ាំកាហ្វេកូលិចនេះដឹងស្រស់ស្រាយវិញហ្មង អូកាហ្វេអីគេឆ្ងាញ់មែនកូន នេះម៉ាក់កាហ្វេកូលិចកាហ្វេកូលិចជាប្រេនកូនខ្មែរតែផលិតមកពីប្រទេសម៉ាឡេស៊ីដែលប្រើគ្រាប់ពូជកាហ្វេរ៉ូបាស្តាពីប្រទេសប្រេស៊ីលកម្រិតផ្កាយ5បើរសជាតិវិញឆ្ងាញ់ក្លិនឈ្ងុយមិនផ្អែមពេកល្មមល្មួតឡើងខ្ទិះជាប់មាត់ហ្មងហើយកាហ្វេកូលិចមានពីររសជាតិរសជាតិស្ករតិចនិងកាហ្វេអត់ស្ករ ស្រីហងអើយស្រីហងមានណាគេនៅផ្ទះហ្នឹងហ៎ ណាគេនោះ អូញ៉ាំសួរអី ចុះមានការងារអីគេក្មួយ អូខ្ញុំរកស្រីហងហ្នឹងហ៎ចុះស្រីហងនៅផ្ទះអត់អី អាហុងគេនៅលើផ្ទះតាទៅមួយមីងមីងដាស់វាឲ្យ លើកទី1បានឃើញស្រីហងគេងប្រហែលគេងទៅសម្រាប់ឡើងដូចទៀតអសយយ៉ា នេះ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  អូហើយមិនស្រីហងក្រុមសម្បើមអីដៅចង់ងាប់ហ្នឹង អាថ្ងៃហ្នឹងមេឃរៀងក្តៅពេកអញ្ចឹងសណ្ដប់ភួយកុំឲ្យងាហ្នឹង អូអញ្ចឹងឲ្យស្រីហងគេងសិនអីខ្ញុំទៅចាំក្រុមក៏បានដែរអី អឺនិយាយចឹងក្មួយឯងត្រូវជាស្អីមួយកូនមីង អត់លាក់បាំងមិញដែរខ្ញុំមានតំណត្រងខ្ញុំមានតំណត្រងមួយស្រីហងយូរហើយ អូយមែនកអីក្មួយឯងបកកែមើលមនុស្សហ្នឹងណាកូនផ្ទះមីងបើនិយាយពីសម្រស់វិញវាក់ដាច់ទៀតមកធំហ្មងក្មួយឯងឃើញអត់គ្រាន់តែគេងដូចពនាងម្ចាស់ចឹងណាគេក៏សរសើរដែរថាមីងហ្នឹងបកកែពហិនកូន ហ្នឹងហើយវិញក្មួយក៏គិតចឹងដែរ ក្មួយឯងបានស្គាល់កូនមីងដូចបានធ្វើបុណ្យ7ជាតិមកអញ្ចឹងអូនិយាយចឹងកៅអៅក្មួយឯងពងពាក់ហ្នឹងមីងដូចប្រហែលប្រហែលដូចធ្លាប់ឃើញ បាទក្រៅនេះមែនស្រីហងគាត់ឃើញប៉ាពាក់ស្អាតដល់អញ្ចឹងស្រីហងយកឲ្យខ្ញុំពាក់ហ្មងទៅ យីមីកូនរបស់យកនេះយកតែអាវឲ្យអ្នកចម្លែកពាក់រហូត អើយអញ្ចឹងខ្ញុំយកកាហ្វេកូលីខ្ញុំមកផ្ញើអីដែរតា កាហ្វេកូលេជាប្រេនកូនខ្មែរតែផលិតពីប្រទេសម៉ាឡេស៊ីដោយប្រើគ្រាប់ពូជកាហ្វេរ៉ូប៉ាស្តាពីប្រទេសប្រេស៊ីលកម្រិតផ្កាយ5រសជាតិឆ្ងាញ់ក្លិនឈ្ងុយមិនផ្អែមពេកល្មមល្មួតឡើងខ្ទិះជាប់មាត់កាហ្វេមានពីររសជាតិស្ករតិចនិងកាហ្វេអត់ស្ករអឺចុះផ្ទះក្មួយឯងនៅណាក្មួយ អូអា ប្រហែលវាទៅងើបពីដេកវារៀងពុតខ្លួនតិចក្មួយជាធម្មតាវានៅផ្ទះរៀបរយណាស់ដូចពុតក្នុងផ្នត់ចឹង បាទមីង ប្រហែលជាវាអត់ដឹងថាក្មួយឯងមកលេងទេតោះញ៉ាំតបែកហ៎ក្មួយ អូមីងខ្ញុំលីទៅវិញហើយខ្ញុំស្បត់ខ្ញុំលេងឲ្យមកទៀតហើយ អេអាកូនចុះមិនប្រាប់ថាស្រឡាញ់ពនាងតូចរបស់មីងខ្លាំងណាស់ ឯងទុកគ្នាឯងឲ្យគេផ្សេងខ្ញុំហេទទួលទេ អូមិញគេហៅខ្ញុំថាពនាងម៉ែ ហេហងថ្ងៃស៊ីមីហលអត់ អឺល្អតាអញពងឃ្លានដែរហ្នឹង អាអញ្ចឹងចាំម៉ោង4ទៅយកឯង អូយមិនបាច់ទេចាំឲ្យប៉ាអញជូនទៅដល់កន្លែងហ្នឹងក៏បានដែរ ស្អីអាចម្លែកមែនគ្រាន់អញទៅយកសោះមានកើតអី ហែងទៅយកអញខ្លាចប៉ាអញអត់ឲ្យទៅ ស្អីអាគ្រាន់នាំឯងទៅស៊ីអីសោះមិនមែននាំឯងទៅដើរលេងណាមិនឲ្យឯងធ្វើថាឲ្យ អូយប៉ាអញប្របានណាហែងអត់ដឹងទេ ហើយងាយនឹងចាំអញទៅយកឲ្យឯងនឹងឲ្យទៅទុកចិត្តលើអញអោអើយអើហង ហោណាគេ អូពូញសួរពូ ហោវាទៅ អូខ្ញុំណាត់គ្នាទៅដើរលេងហ្នឹងពូ អូថ្ងៃហ្នឹងថ្ងៃពហោះសមមិនមែនចុងសប្តាហ៍ណាមិនបបួលគ្នាដើរលេងដើរអីចឹងអត់គិតនៅផ្ទះប្រឹងរៀនប្រឹងសូត្រអីទេគិតតែនាំគ្នាដើរលេង អូមកពីថ្ងៃហ្នឹងលំហាត់វិធីយកពូអញ្ចឹងខ្ញុំព្រោះគ្នាទៅញ៉ាំមីហិលហ្មងទៅ មីហលមីស្អីទេអាហ្នឹងសើរបស់អត់ល្អដល់សុខភាពហ្នឹងនៅផ្ទះនៅអីបាយម្ហូបឡើងពេញពេញឆ្នាំងអត់ព្រមញ៉ាំទេទៅញ៉ាំអីណាមីហលមីអីហ្នឹង បាទយូរយូរញ៉ាំម្ដងហ្នឹងពូ រួចប៉ាម៉ាក់ធ្វើការងារអីគេនោះ អូប៉ាខ្ញុំអ្នកធ្វើចការឲ្យម៉ាក់ខ្ញុំអ្នកកាត់ដីហ៎ពូ ហើយរៀនឈុំមាទី1ហ្នឹងបាននីតេអីហ្នឹង បាទក្មួយសិសមធ្យមពូ ចប់ ប៉ាប៉ាខ្ញុំសុំទៅញ៉ាំមីហឹមមួយពុំម៉ាក់តិចប៉ា មកហងមកនេះប៉ាប្រាប់តិច បាទប៉ា មិត្តត្រូវចេះរើសមិត្តណាដែលល្អតិចដើរលេងខ្លួនឯងធំហើយត្រូវចេះគិតចេះអីខ្លួនឯងលឿអត់ ដឹងហើយប៉ាអើយប៉ាអញនិយាយតែតែរហូតខ្ញុំដឹងហើយប៉ា បានទេទៅម៉ោង5មកវិញ អូតែឥឡូវម៉ោង4:45ហើយណាពូ ស្អីគេទៅនឹងស៊ីប៉ុណ្ណឹងមកវិញនឹងតន់ហើយកុំឲ្យទៅដើរលេងវ៉ាសែអាញ៉ៃអាញ៉ៃដាច់យប់កប់ប្រលប់ហ្នឹង បាទបាទខ្ញុំដឹងហើយប៉ាអញចូលក្នុងហ៎ប៉ា អឺ ហេហែងបាច់ប្រកាន់ប៉ាអញណាប៉ាអញចិត្តក្តៅតែអញ្ចឹងទេ ឥឡូវចូលផ្ទះស៊ីបាយហ្មងអញទៅវិញ ហឺមិនទៅវិញហែងអត់ទាន់បានស៊ីផងហ្នឹង អញឆ្អែតទេអញស៊ីមិនចូលទេ អេហើយស្អីគេក្នុងកន្ត្រកហ្នឹងហ៎ អានេះមែនកាហ្វេកូលិញហ្នឹងជាប្រេនកូនខ្មែរតែផលិតមកពីប្រទេសម៉ាឡេស៊ីដោយប្រើគ្រាប់ពូជកាហ្វេរ៉ូបាស្តាពីប្រទេសប្រេស៊ីលកម្រិតផ្កាយ5បើរសជាតិវិញឆ្ងាញ់ក្លិនឈ្ងុយមិនផ្អែមពេកល្មមល្មួននិងខ្ទិះជាប់មាត់ហ្មងហើយកាហ្វេហ្នឹងមានពីររសជាតិមានរសជាតិស្ករតិចនិងកាហ្វេអត់ស្ករកាហ្វេហ្នឹងអ្នកចាញ់ទិញមកច្រើនអញថាយកផ្ញើឲ្យឯងឲ្យធ្វើចាញ់លេខឲ្យលេខ